បងប្អូនអានេះរបស់ចម្លែកចំឃើញស្អាតណាស់បងប្អូនមើលនេះឃើញវារូបរាងស្អាតអានេះនៅស្រុកគេគឺពងដាយណូសើហើយតែវាជាអានេះលក្ខណៈផូស៊ីលវាដុំថ្មតែវាមិនដឹងស្អីទេបងប្អូនច្រឡំក្រុមផ្ទះក្រុមផ្ទះមានទេក្រុមផ្ទះដូចខ្ញុំធ្វើវីដេអូមុនប្រាប់ហ្នឹងថាវាអត់ទេវាជាចរន្តអគ្គិសនីវាមិនមែនដុំនេះដុំនោះដុំថ្មចឹងនៅស្រុកគេបើសិនជាក្រប់ផ្ទះមែនចុះបន្ទះបាញ់ឡើងមកឆ្នាំចូលរាប់ពាន់រាប់ម៉ឺនដងក្របផ្ទះមិនគួររាប់ម៉ឺនឆ្នាំទៅមិនគួរភ្នំទេចឹងក្របផ្ទះវាអត់មានទេវាជាចរន្តអគ្គិសនីទេវាបាញ់ត្រូវនេះទៅនោះខ្ចាយចឹងទៅគេថាក្របផ្ទះអានេះមើលទៅលក្ខណៈវាដូចជាផូស៊ីលក្របពងដាយណូសើចឹងហើយវាចម្លែកខ្ញុំឃើញរូបរាងវាស្អាតខ្ញុំប្រើចូលមកបង្ហាញបងប្អូនទាំងអស់មើលលេងយើងមិនដែរឃើញប្លែកប្លែកខ្ញុំជឿជាក់ថារបស់នេះវាមានស្អីតាក់តងហ្នឹងបានជាវាអត់មាននៅសក់សក់ទៅជារាងមូលថ្លន់ក្របក្របគ្រោះតាមភ្នំតាមទឹកហូរអាចថាវាសឹកអានេះវាអត់មានទេវាអត់មានត្រូវសឹកទេអានេះខ្ញុំគិតអាចជាដុំមកពិភពកាយហ្នឹងវាមកអញ្ចឹងទៅវាវូងអ្នកក្បាលវាមូលតិលអញ្ចឹងទៅវាធ្លាក់ទៅវាកតុយវាបុកចូលដីបឹបអញ្ចឹងទៅវារាប់ម៉ឺនរាប់ពាន់ឆ្នាំនេះវាទៅយាយអញ្ចឹងអញ្ចឹងអាហ្នឹងវាយើងថាមិនត្រូវដែរតែនេះមិនថាយើងបោះចោលទេណាខ្ញុំកាលថ្ងៃណាមួយអ្នកវិទ្យាសាស្ត្រឬក៏អ្នកណារើសថតតាម Facebook ផ្លែកផ្លែកអញ្ចឹងទៅគេចាប់ដើមស្រាវជ្រាវរកឃើញទៅយើងរបស់មានតម្លៃដូចថាសុកចិនរបស់ផ្លែកផ្លែកគេរកបានគេលក់តម្លៃរាប់លានដុល្លារដោយសារយើងអត់ដឹងតែប៉ះសុកខ្មែរយើងវាសបោឯងមកអត់ទេរបស់ລະບໍຈັ່ງຈັ່ງກໍថាយើងវាអត់ដឹងវាសបោទីសុកគេសុកគេគេរកបានស្អីគេអាពាក់តូនរុក្ខជាតិនេះរុក្ខជាតិនោះម្ដងកាប់ជ្រាកធ្វើអស់ដុតតែទៅសួរឡងសួរចុះតម្លៃទីឈើកម្រលេងលក់បានឡងតម្លៃរាប់រាប់ម៉ឺនដុល្លារនេះ6ឈើម្ដុំប៉ុន្មានឈើនេះប៉ុន្មានឈើនេះលេង60000ដុល្លារជួយមកហើយអាផ្សិតស្អីគេអាផ្សិតនោះតម្លៃឡងចូលលានដុល្លារអូសាហាវមែនទែនអានេះសារយើងអត់ដឹងបើសិនយើងដឹងមិនទេអានេះជុងកៅជារបស់បរាណជុងកៅជារបស់មកពីក្រៅភពណាអាចផ្កាយវាមកធ្លាក់អញ្ចឹងទៅយើងវាអត់ដឹងតែប៉ះនេះមើលទៅដូចថ្មដុះចានអញ្ចឹងនេះដោយសារវាមានដូចលក្ខណៈបើនៅថៃជីកបានពងដែរនៅសើជីកហ្នឹងដែរនៅសើជីកបានពងទៅជាថ្មអញ្ចឹងមូលអញ្ចឹងរឹងអញ្ចឹងនៅចិនក៏មានអ្នករេតអីរកបានឃើញស្អាតមែនតើបាទបងអើយ3នាទីបាទ